ជាបឋមខ្ញុំព្រះករុណាសូមអ្នកមស្ការចំពោះគុណនៃព្រះត្រៃរតន៍ទាំង3មានព្រះពុទ្ធរតន៍ធម្មរតន៍និងសង្ឃរតន៍ដោយសេចក្តីគោរពជ្រះថ្លាសពសពកាលនិងសូមអ្នកមស្ការចំពោះព្រះករុណាព្រះគុណម្ចាស់គ្រប់ព្រះអង្គនិងគ្រប់ទីវត្តអារាមដោយសេចក្តីគោរពសក្ការៈនិងសូមគោរពជម្រាបសួរដល់ពុទ្ធបរិស័ទនិងបងប្អូនជនរួមជាតិគ្រប់មជ្ឈដ្ឋានទាំងអស់ដោយសេចក្តីគោរពរាប់អានខ្ញុំព្រះករុណានាងខ្ញុំសូមអាននៅព្រះត្រៃបិដកដែលមានសេចក្តីប្រាយជាខេមរៈភាសាសតន្តបិដកខុទ្ទកនិកាយជាដកអ្នកវគ្គមេភាគ60មកអានដូចតទៅសតន្តបិដកខុទ្ទកនិកាយជាដកអ្នកវគ្គមេភាគបកនកនិបាតជាដកសាលិកេទេរជាដក1បុរសអ្នករក្សាស្រែពោលថាបបិទ្ធកោសយៈស្រូវសាលីក្នុងស្រែបរិបូរដែរតែពួកសេកតែងស៊ីបបិទ្ធព្រំខ្ញុំសូមជម្រាបលោកខ្ញុំមិនអាចហាមឃាត់សេកទាំងនោះបានឡើយបណ្ដាសេកទាំងនោះមានសេកមួយដែលល្អដោយចំណែកទាំងពួងជាងសេកទាំងនោះស៊ីនៅស្រូវសាលីតាមសេចក្តីប្រាថ្នារួចហើយក៏ពំស្រូវដោយចម្ពុះហើរទៅទៀត2សាលិនតិយៈព្រាមកោសយៈកោតពោលថាជនទាំងឡាយចូលដាក់អន្ទាក់ធ្វើដោយកន្ទុយសัตว์បាក់សីនោះនឹងជាប់ចូលអ្នកចាប់វាទាំងរស់នាំមកក្នុងសំណាក់នៃអញ3ស្ដេចសេកពោលថាបាក់សីទាំងនោះស៊ីផងផឹកផងហើយចេញទៅអាត្មាអញម្នាក់ឯងជាប់អន្ទាក់ហើយអាត្មាអញធ្វើហើយនៅអំពើលាមកដូចម្ដេច4ព្រាមមនាលសេកពស់សេកទាំងឡាយដតីជាពស់តូចល្មមដោយពិតចំណែកខាងពស់របស់អ្នកជាពស់ធំជ្រុលពេកបានជាអ្នកស៊ីស្រូវសាលីតាមសេចក្តីប្រាថ្នារួចហើយក៏ពំយកស្រូវដោយចំពុះហើទៅមនាលសេកអ្នកបំពេញចង្រុកក្នុងព្រៃរកានោះឬក៏អ្នកចងពៀននឹងយើងមនាលសំឡាញ់យើងសួរហើយអ្នកចូលប្រាប់អ្នកកប់ស្រូវសាលីຕົកក្នុងទីណា5ស្ដេចសេកខ្ញុំមិនចងពៀជាមួយនឹងអ្នកទេចង្រុករបស់ខ្ញុំក៏មិនមានដែរខ្ញុំដោះបំណុលផងឲ្យបុលផងខ្ញុំហើរទៅដល់ចង្រុកាក៏កប់កំណប់ຕົកក្នុងព្រៃរកានោះបបិទ្ធកោសយៈអ្នកចូលជ្រាបយ៉ាងនេះចុះ5ព្រាមការឲ្យបុលរបស់អ្នកដោយម្ដេចការដោះបំណុលដោយម្ដេចអ្នកចូលប្រាប់នៅការកប់កំណប់កាលបើដូច្នោះអ្នកនឹងរួចចាកអន្ទាក់7ស្ដេចសេកបបិទ្ធកោសយៈខ្ញុំមានកូនតូចមិនទាន់ដុះស្លាប់នៅឡើយកូនតូចទាំងឡាយនោះដែលខ្ញុំចិញ្ចឹមហើយនឹងចិញ្ចឹមខ្ញុំវិញហេតុនោះខ្ញុំត្រូវឲ្យបុលដល់កូនតូចទាំងនោះម្យ៉ាងទៀតខ្ញុំមានមេត្តាបិតាចាស់ក្រំគ្រាមានវ័យកន្លងហើយខ្ញុំពំនៅស្រូវសាលីដោយចំពុះយកទៅជូនមេត្តាបិតាទាំងនោះខ្ញុំត្រូវដោះបំណុលដែលគាត់ធ្វើហើយមុនក្នុងព្រៃរកានោះមានបាក់សីទាំងឡាយដទៃទៀតដែលជ្រុះស្លាប់អស់ហើយថមថយកម្លាំងខ្ញុំត្រូវការដោយបុណ្យក៏ឲ្យដល់បាក់សីទាំងនោះបណ្ឌិតទាំងឡាយពោលថាបញ្ញកម្មនោះជាកំណប់ការឲ្យបុលរបស់ខ្ញុំយ៉ាងនេះការដោះបំណុលរបស់ខ្ញុំយ៉ាងនេះខ្ញុំប្រាប់នៅការកប់កំណប់បបិទ្ធកោសយៈអ្នកចូលជ្រាបយ៉ាងនេះ8ព្រាមបាក់សីមានកំណើត2ដងនេះប្រសើរណាស់តាជាសត្វប្រកបដោយធម៌ដ៏ក្រៃលែងមនុស្សពួកខ្លះមិនមានធម៌នេះទេអ្នកចូលបរិភោគនៅស្រូវសាលីជាមួយនឹងពួកញាតិទាំងអស់តាមប្រាថ្នាចុះមនាលសេកសូមឲ្យយើងឃើញអ្នកទៀតត្បិតការបានជួបប្រទះនឹងអ្នកនេះជាទីស្រឡាញ់របស់យើង9ស្ដេចសេកបបិទ្ធកោសយៈខ្ញុំបានបរិភោគផងផឹកផងក្នុងលំនៅអ្នករួចហើយខ្ញុំមិនអាចនឹងនៅក្នុងសំណាក់នៃអ្នកអស់រាត្រីមួយទេអ្នកចូលឲ្យទានចំពោះសាមណៈព្រាហ្មណ៍ដែលមានអញ្ញាដាក់ចុះហើយផងចូលចិញ្ចឹមមេត្តាបិតាដែលចាស់ក្រំគ្រាផង10ព្រាហ្មណ៍លក្ខីសិរីបុណ្យនិងប្រាជ្ញាបានកើតឡើងហើយដល់យើងក្នុងថ្ងៃនេះត្បិតយើងបានជួបនឹងស្ដេចសេកដ៏ប្រសើរជាងពួកបាក់សីទាំងឡាយ
យើងនឹងធ្វើបន់ឲ្យច្រើនព្រោះបានស្ដាប់នៅសុភាសិតរបស់សេក11អភិសម្ពុទ្ធគាថាសាលិនតយព្រាមជាកោសយគតនោះមានចិត្តរីករាយមានចិត្តខ្ពស់ឯកមានចិត្តជ្រះថ្លាបានចាត់ចែងនៅបាយនឹងទឹកហើយញ៉ាំងសាមណៈនិងព្រាមទាំងឡាយឲ្យឆ្អែតស្កប់ស្កល់ដោយបាយនឹងទឹកជាប់សាលិកេទេរជាដកទី1ចន្ទៈកណរៈជាដក12ចន្ទៈកណោពលថាមនានាងចន្ទាជីវិតនេះប្រហែលជាចិត្តដាច់ហើយព្រោះក្រពុលដោយឈាមអញនឹងលះបង់នៅជីវិតក្នុងថ្ងៃនេះឯងមនានាងចន្ទាជីវិតរបស់អញនឹងរលត់ជីវិតរបស់អញជាຕົកពីបចុះហើយហឫទ័យរបស់អញក្តៅណាស់អញលំបាកក្រៃពេកព្រោះហេតុនាងចន្ទាកំពុងសោកមិនមែនព្រោះការសោកដទៃទេអញនឹងស្វិតស្រពោនដូចជាស្មៅដែលគេដាក់លើថ្មក្តៅដូចជាដើមឈើដែលគេកាត់ផ្ដាច់ឬហើយអញនឹងរីងស្ងួតដូចជាស្ទឹងដែលមានទឹកមិនពេញព្រោះនាងចន្ទាកំពុងសោកមិនមែនព្រោះការសោកដទៃទេទឹកភ្នែកទាំងឡាយរបស់អញនេះហូរទៅដូចជាភ្លៀងក្បែរជើងភ្នំហូរទៅព្រោះហេតុនាងចន្ទាកំពុងសោកមិនមែនព្រោះការសោកដទៃឡើយ13នាងចន្ទាកណ្ណរីពោលផ្ដាសាថារាជបុត្រណាបាញ់នៅប្តីដែលអញជាអ្នកកំព្រាប្រាថ្នាហើយរាជបុត្រនោះអាក្រក់មែនប្តីរបស់អញនោះដែលត្រូវសមុតហើយដេកលើផែនដីទៀបគល់ឈើណែរាជបុត្រសេចក្តីសោកក្នុងហឫទ័យណានៃអញដែលកំពុងសម្លឹងមើលនៅកេណោសូមមេត្តារបស់អ្នកបាននៅសេចក្តីសោកក្នុងហឫទ័យដូចអញនេះដែរណែរាជបុត្រសេចក្តីសោកក្នុងហឫទ័យណារបស់អញដែលកំពុងសម្លឹងមើលនៅកេណោសូមប្រពន្ធរបស់អ្នកបាននៅសេចក្តីសោកក្នុងហឫទ័យដូចអញនេះដែរណែរាជបុត្របុគ្គលណាបានសម្លាប់កេណោដែលជាសត្វមិនប្រទូព្រោះការចង់បានអញសូមកុំឲ្យម្ដាយរបស់អ្នកនោះបានឃើញកូនផងសូមកុំឲ្យបានឃើញប្តីផងណែរាជបុត្រអ្នកណាបានសម្លាប់កេណោដែលជាសត្វមិនប្រទូព្រោះការចង់បានអញសូមកុំឲ្យប្រពន្ធរបស់អ្នកនោះបានឃើញកូនផងសូមកុំឲ្យបានឃើញប្តីផង14ព្រះរាជាទ្រង់ត្រាស់ថាមនានាងចន្ទាមានភ្នែកដូចផ្កានៃតិមរៈព្រឹកក្នុងព្រៃនាងកុំយំកុំសោកឡើយនាងនឹងបានជាអគ្គមហេសីនៃយើងនឹងមាននាងនារីបូជាក្នុងរាជត្រកូល15កណ្ណរីណែរាជបុត្រអ្នកណាបានសម្លាប់នៅកេណោដែលជាសត្វមិនប្រទូព្រោះការចង់បានអញស៊ូតែស្លាប់អញនឹងមិនធ្វើជាប្រពន្ធរបស់អ្នកនោះទេ16ព្រះរាជាមនានាងកណ្ណរីដែលជាស្រីមានសេចក្តីខ្លាចផងចង់រស់នៅផងនាងជាមេមរឹកមានស្លឹកកំញាននិងស្លឹកក្រស្នាជាភោជនចូលនាងទៅកាន់ព្រៃហមវ័នចុះពួកមរឹកដតីនឹងត្រេកត្រអាលចំពោះនាង17កណ្ណរីភ្នំទាំងឡាយនោះផងជ្រោះភ្នំទាំងឡាយនោះផងគូហេភ្នំទាំងឡាយនោះផងបបិទ្ធកេណោខ្ញុំកាលមិនឃើញអ្នកក្នុងទីនោះតើនឹងធ្វើដូចម្ដេចយើងទាំងឡាយរមែងត្រេកត្រអាលជាមួយគ្នាលើភ្នំទាំងឡាយណាបបិទ្ធកេណោខ្ញុំកាលមិនឃើញអ្នកលើភ្នំទាំងឡាយនោះតើនឹងធ្វើដូចម្ដេចភ្នំទាំងឡាយនោះដេកដាស់ដោយស្លឹកឈើគួរឲ្យរីករាយដែលពួកមរឹកសាហាយធ្លាប់ដើរទៅមកញឹកញយបបិទ្ធកេណោខ្ញុំកាលមិនឃើញអ្នកក្នុងទីនោះតើនឹងធ្វើដូចម្ដេចភ្នំទាំងឡាយនោះដេកដាស់ដោយផ្កាឈើគួរឲ្យរីករាយដែលពួកមរឹកសាហាវធ្លាប់ដើរទៅមកញឹកញយបបិទ្ធកេណោខ្ញុំកាលមិនឃើញអ្នកក្នុងទីនោះតើនឹងធ្វើដូចម្ដេចស្ទឹងលើភ្នំនិងស្ទឹងក្នុងព្រៃទាំងឡាយមានទឹកដុតថ្លាកាលហូរទៅមានផ្កាឈើអណ្ដែតទៅតាមខ្សែទឹកប្រងព្រាតបបិទ្ធកេណោខ្ញុំកាលមិនឃើញអ្នកក្នុងទីនោះតើនឹងធ្វើដូចម្ដេចកំពូលទាំងឡាយនៃភ្នំហេមវ័នមានពណ៌ខៀវគួរឲ្យរមិលមើលបបិទ្ធកេណោខ្ញុំកាលមិនឃើញអ្នកក្នុងទីនោះតើនឹងធ្វើដូចម្ដេចកំពូលទាំងឡាយនៃភ្នំហេមវ័នមានពណ៌លឿងគួរឲ្យរមិលមើលបបិទ្ធកេណោខ្ញុំកាលមិនឃើញអ្នកក្នុងទីនោះតើនឹងធ្វើដូចម្ដេច
កំពូលទាំងឡាយនៃភ្នំហេមវ័នមានពណ៌ក្រហមគួរឲ្យរមិលមើលបបិទ្ធកែណខ្ញុំកាលមិនឃើញអ្នកក្នុងទីនោះតើនឹងធ្វើដូចម្ដេចកំពូលទាំងឡាយនៃភ្នំហេមវ័នមានចុងស្រួចគួរឲ្យរមិលមើលបបិទ្ធកែណខ្ញុំកាលមិនឃើញអ្នកក្នុងទីនោះតើនឹងធ្វើដូចម្ដេចកំពូលទាំងឡាយនៃភ្នំហេមវ័នដែលមានពណ៌សគួរឲ្យរមិលមើលបបិទ្ធកែណខ្ញុំកាលមិនឃើញអ្នកក្នុងទីនោះតើនឹងធ្វើដូចម្ដេចកំពូលទាំងឡាយនៃភ្នំហេមវ័នដ៏វិចិត្រគួរឲ្យរមិលមើលបបិទ្ធកែណខ្ញុំកាលមិនឃើញអ្នកក្នុងទីនោះតើនឹងធ្វើដូចម្ដេចបបិទ្ធកែណខ្ញុំកាលមិនឃើញអ្នកលើភ្នំគុណធមាត្រនោះដែលពួកភូមិទេវតាសែបហើយជាភ្នំដេដាស់ដោយឱសថទាំងឡាយតើនឹងធ្វើដូចម្ដេចបបិទ្ធកែណខ្ញុំកាលមិនឃើញអ្នកលើភ្នំគុណធមាត្រនោះដែលពួកកែណសែបហើយជាភ្នំដ៏ដេដាស់ដោយឱសថទាំងឡាយតើនឹងធ្វើដូចម្ដេច18បបិទ្ធព្រមជាម្ចាស់ខ្ញុំសូមថ្វាយបង្គំនៅព្រះបាទទាំងឡាយរបស់លោកព្រោះលោកបានស្រោចប្តីដែលខ្ញុំជាស្រីកំព្រាប្រាថ្នាហើយដោយទឹកអមរិតដែលជាទីស្រឡាញ់ដោយវិសេសក្នុងទីដែលលោកជួបគ្នា19ឥឡូវនេះយើងទាំងឡាយនឹងត្រាច់ទៅកាន់ស្ទឹងក្បែរភ្នំនិងស្ទឹងក្នុងព្រៃទាំងឡាយដែលមានផ្កាឈើអណ្ដែតទៅតាមខ្សែទឹកប្រងព្រាតទាំងមានឈើផ្សេងដុះហែវិញយើងទាំងឡាយនឹងពោលនៅពាក្យជាទីស្រឡាញ់ទៅវិញទៅមកជាប់ចន្ទៈកណ្ណរៈជាដកទី2មហាអុកសៈជាដក20ខ្លែងញីពោលថាមនាលខ្លែងឈ្មោលពួកអ្នកជនបទចងកប់ភ្លើងទាំងឡាយក្នុងកោះតូចប្រាថ្នានឹងស៊ីនៅកូនតូចរបស់ខ្ញុំអ្នកចូលហៅនៅមិត្តផងសម្លាញ់ផងអ្នកចូលក្រាបទូលនៅសេចក្តីវិនិច្ឆ័យរបស់ពួកបក្សីជាញាតិនៃយើងដល់ស្ដេចអកផង21ខ្លែងឈ្មោលក៏ទៅក្រាបទូលស្ដេចអកថាបបិទ្ធស្ដេចអកព្រះអង្គជាតិចជាតិផងជាបក្សីប្រសើរជាងពួកតិចជាតិផងខ្ញុំសូមយកព្រះអង្គជាទីពឹងត្បិតពួកអ្នកជនបទអាក្រក់ណាស់ប្រាថ្នានឹងស៊ីកូនតូចរបស់ខ្ញុំសូមព្រះអង្គមេត្តាស្រោចស្រង់ខ្ញុំឲ្យបានសេចក្តីសុខ22ស្ដេចអកពោលថាបណ្ឌិតទាំងឡាយជាអ្នកស្វែងរកសេចក្តីសុខក្នុងកាលគួរនិងកាលមិនគួររមែងចងមិត្តផងសម្លាញ់ផងមនាលខ្លែងឈ្មោលយើងនឹងធ្វើនៅប្រយោជន៍នោះដល់អ្នកបានត្បិតអរិយជនតែងធ្វើនៅកិច្ចដល់អរិយជនដូចគ្នា23ខ្លែងអំពើណាដែលអរិយជនជាអ្នកអនុគ្រោះគប្បីធ្វើដល់អរិយជនអំពើនោះព្រះអង្គបានធ្វើហើយសូមទ្រង់រក្សានៅព្រះអង្គចុះសូមទ្រង់កុំក្តៅក្រហាយឡើយកាលបើព្រះអង្គរស់នៅយើងគង់នឹងបាននៅកូនទាំងឡាយទៀត24ស្ដេចអកយើងខំធ្វើនៅការរក្សានិងកិរិយាការពារនោះឯងត្រាតែបាច់ធ្លាយនៅសរីរៈក៏មិនតក់ស្លុតដែរត្បិតសម្លាញ់ទាំងនេះតែងលះបង់ជីវិតជួយធ្វើកិច្ចការដល់សម្លាញ់ផងគ្នានេះជាធម៌របស់សប្បុរសទាំងឡាយ25អភិសម្ពុទ្ធគាថាស្ដេចអកនេះជាសត្វស្លាបកើតអំពីសុទ្ធបានធ្វើនៅអំពើដែលគេធ្វើដោយកម្រក្រៃពេកដើម្បីប្រយោជន៍និងរក្សានៅកូនខ្លែងទាំងឡាយដរាបដល់ពាក់កណ្ដាលអាត្រៀត26ខ្លែងបុគ្គលពួកខ្លះឃ្លាតចាក់យុះឬទ្រព្យក៏មានភ្លាំងភ្លាត់ដោយកម្មរបស់ខ្លួនក៏មានហើយត្រឡប់តាំងខ្លួនបានដោយសារសេចក្តីអនុគ្រោះរបស់ពួកមិត្តកូនទាំងឡាយរបស់ខ្ញុំមានសេចក្តីក្តៅក្រហាយខ្ញុំមកយកអ្នកជាគតិទីពឹងបបិទ្ធសត្វត្រាច់ទៅក្នុងទឹកចូលអ្នកប្រព្រឹត្តប្រយោជន៍ដល់ខ្ញុំ27អណ្ដើកបណ្ឌិតទាំងឡាយតែងចងមិត្តនឹងសម្លាញ់ដោយទ្រព្យផងដោយស្រូវផងដោយខ្លួនផងមនាលខ្លែងយើងនឹងធ្វើប្រយោជន៍នេះដល់អ្នកបានត្បិតអរិយជនតែងធ្វើកិច្ចដល់អរិយជនដូចគ្នា28កូនអណ្ដើកបបិទ្ធឪពុកចូលអ្នកជាបុគ្គលមានសេចក្តីខ្វល់ខ្វាយតិចអង្គុយស្ងៀមចុះកូនតែងប្រព្រឹត្តប្រយោជន៍ដល់ឪពុកខ្ញុំនឹងជួយការពារនៅកូនខ្លែងហើយប្រព្រឹត្តនៅប្រយោជន៍ជំនួសឪពុក29អណ្ដើក
មនាលកូននេះជាធម៌របស់សពរស់ទាំងឡាយកូនត្រូវតែប្រព្រឹត្តប្រយោជន៍ដើម្បីឪពុកពិតមែនហើយតែពួកអ្នកជនបទមិនគប្បីបៀតបៀននៅកូនរបស់ខ្លែងព្រោះឃើញនៅអញដែលមានកាយធំ30ខ្លែងបបិទ្ធព្រះអង្គប្រសើរដោយសេចក្តីព្យាយាមក្នុងពួកម្រឹកពួកសត្វចិញ្ចឹមនិងពួកមនុស្សត្រូវភ័យគ្រប់សង្កត់ហើយរមែងចូលទៅទីពឹងបុគ្គលដ៏ប្រសើរកូនទាំងឡាយរបស់ខ្ញុំមានសេចក្តីក្តៅក្រហាយព្រោះហេតុនោះខ្ញុំមកយកព្រះអង្គជាកិត្តិព្រះអង្គជាស្ដេចរបស់យើងសូមព្រះអង្គមេត្តាស្រោចស្រង់ខ្ញុំឲ្យបានសេចក្តីសុខ31សីហៈមនាលខ្លែងឈ្មោលយើងនឹងធ្វើនៅប្រយោជន៍នោះដល់អ្នកមកយើងនឹងទៅសម្លាប់ពួកសត្រូវនោះរបស់អ្នកធម្មតាអ្នកប្រាជ្ញជាអ្នកអាចនឹងសម្លាប់នៅសត្រូវបានដឹងច្បាស់នៅភ័យកាត់ឡើងដល់មិត្តมันគប្បីប្រឹងប្រែងរក្សានៅជនដែលຕົកដូចជាខ្លួនដូចម្ដេចកើត32ខ្លែងញីនិយាយនឹងខ្លែងឈ្មោលថាបុគ្គលគួរធ្វើនៅបុគ្គលណាមួយឲ្យជាមិត្តផងឲ្យជាសម្លាញ់ផងគួរធ្វើនៅបុគ្គលណាមួយឲ្យជាម្ចាស់ផងដើម្បីបាននៅសេចក្តីសុខយើងទាំងឡាយអាចកំចាត់បងនៅពួកសត្រូវបានដោយកម្លាំងនៃមិត្តហើយយើងនឹងបានមូលមិត្តគ្នារីករាយជាមួយនឹងកូនទាំងឡាយដូចជាបុគ្គលដែលមានអាវក្រោះពាក់ហើយអាចរារាំងនៅកូនសទាំងឡាយបានដូច្នោះ33កូនតូចទាំងឡាយបញ្ចេញសំឡេងដ៏ពីរោះគួរឲ្យខ្លោចចិត្តហើយស្រែកហៅខ្ញុំដែលកំពុងយំស្រែកដោយសារសេចក្តីព្យាយាមរបស់សីហៈជាមិត្តរបស់ខ្លួនជាសម្លាញ់ជាសត្វមិនរត់34បណ្ឌិតនោះប្រើប្រាស់នៅកូននៅសត្វចិញ្ចឹមឬក៏នៅទ្រព្យព្រោះអាស្រ័យមិត្តសម្លាញ់ខ្ញុំក្តីពួកកូនក្តីប្តីរបស់ខ្ញុំក្តីបានមូលមិត្តគ្នាដោយសេចក្តីអនុគ្រោះរបស់ពួកមិត្តបុគ្គលមានស្ដេចផងមានមិត្តដ៏ឃ្លាវខ្លាផងជាមិត្តហើយអាចសម្រេចប្រយោជន៍បានត្បិតសម្លាញ់ទាំងឡាយនោះរមែងមានដល់បុគ្គលដែលបរិបូរដោយសម្លាញ់បបិទ្ធស្វាមីអ្នកប្រាថ្នានៅកាមបុគ្គលអ្នកមានមិត្តមានយសមានសេចក្តីខ្ពង់ខ្ពស់នោះរមែងរីករាយក្នុងលោកនេះ35បបិទ្ធខ្លែងឈ្មោលបុគ្គលសូមបីក្រខ្សត់ក៏គួរធ្វើនៅមិត្តធម៌អ្នកចូលមើលចុះយើងទាំងឡាយបានព្រមព្រៀងគ្នាជាមួយនឹងញាតិទាំងឡាយដោយសេចក្តីអនុគ្រោះរបស់មិត្តបបិទ្ធខ្លែងឈ្មោលបាក់សីណាធ្វើនៅមិត្តជាមួយនឹងបុគ្គលឃ្លាវខ្លាជាមួយនឹងបុគ្គលមានកម្លាំងបាក់សីនោះរមែងបានសេចក្តីសុខយ៉ាងនេះដូចខ្ញុំនឹងអ្នកចប់មហាអុកុសៈជាដកទី3ឧទាលកៈជាដក36ព្រះរាជាទ្រង់ត្រាស់ថាពួកជាដិលណាដណ្ដប់ស្បែកខ្លាឃ្មុំទាំងក្រចកមានធ្មេញប្រឡាក់ដោយមន្ទិលមានភ្នែកមិនបន្តក់មានរូបអាក្រក់កំពុងរាយនៅមុនជាដិលទាំងនោះបានដឹងនៅការប្រព្រឹត្តតបៈនិងការស្វាធ្យាយនៅមុននេះក្នុងសេចក្តីព្យាយាមជារបស់មនុស្សនឹងបានរួចចាកអបាយដែរឬ37ពួករោហិតក្រាបទូលថាបបិទ្ធមហារាជបើបុគ្គលជាពហុសូត្រមិនប្រព្រឹត្តធម៌ធ្វើតែអំពើលេមកទាំងឡាយបុគ្គលនោះសូម្បីចេះនៅវេទ1000ហើយអាស្រ័យនៅភាពជាពហុសូត្រនោះតែមិនទាន់បានសម្រេចនៅចរណៈសមាបត្តិ8ទេក៏មិនគប្បីរួចចាកទុកឡើយ38ឧទាលកតៈបោះពោលថាបុគ្គលសូម្បីចេះនៅវេទ1000ហើយអាស្រ័យនៅភាពជាពហុសូត្រនោះតែមិនទាន់បានសម្រេចនៅចរណៈសមាបត្តិ8ទេក៏មិនគប្បីរួចចាកទុកឡើយខ្ញុំសម្គាល់ថាវេទទាំងឡាយជាសភាពឥតផលមានតែចរណៈដែលប្រកបដោយការសង្រួមទើបជាការពិតប្រាកដ39បុរោហិតខ្ញុំមិនមែនពោលថាវេទទាំងឡាយជាសភាពឥតផលទេតែចរណៈដែលប្រកបដោយការសង្រួមជារបស់ពិតមែនឯបុគ្គលរៀននៅវេទទាំងឡាយគ្រាន់តែបាននៅកិត្តស័ព្ទបុគ្គលអ្នកទូមានដោយចរណៈហើយទើបបាននៅការស្ងប់រងាប់និព្វាន40ឧទាលកៈមេត្តាបិតានិងផៅពងត្រូវតែកូនចិញ្ចឹមអាត្មាកើតអំពីបុគ្គលណាបុគ្គលនោះឯងនៅជាបុគ្គលនោះដដែលអាត្មាឈ្មោះឧទាលកៈ
ជាអ្នកតវងត្រកូលនៃសោថយគោតដ៏ចម្រើន41បុរោហេតមនាលអ្នកដ៏ចម្រើនបុគ្គលឈ្មោះថាព្រាហ្មណ៍តើដោយប្រការដូចម្ដេចបុគ្គលមានគុណធម៌បរិបូរណ៍តើដោយប្រការដូចម្ដេចមួយទៀតការរលត់កិលេសតើដោយប្រការដូចម្ដេចបុគ្គលដែលគេហៅថាអ្នកតាំងនៅក្នុងធម៌តើដោយប្រការដូចម្ដេច42ឧទាលកៈបុគ្គលកាន់យកនៅភ្លើងហើយធ្វើនៅការបម្រើមិនឲ្យមានចន្លោះឈ្មោះថាព្រាហ្មណ៍ព្រាហ្មណ៍ការស្រោចទឹកអភិសេកបូជានៅយ៉ាញ់ហើយលើកនៅសសរយ៉ាញ់ព្រាហ្មណ៍ធ្វើយ៉ាងនេះឈ្មោះថាជាអ្នកមានសេចក្តីក្សេមជនទាំងឡាយហៅព្រាហ្មណ៍នោះថាជាអ្នកស្ថិតនៅក្នុងធម៌ដោយហេតុនោះ43បុរោហេតសេចក្តីបរិសុទ្ធពុំមែនដោយការស្រោចទឹកទេបុគ្គលដែលឈ្មោះថាព្រាហ្មណ៍អ្នកបរិបូរណ៍ដោយគុណធម៌ខន្តិសោរចៈនិងបុគ្គលអ្នករំលត់ទុកបាននោះមិនមានដោយការស្រោចទឹកជាដើមទេ44ឧទាលកៈណែអ្នកដ៏ចម្រើនបុគ្គលដែលឈ្មោះថាព្រាហ្មណ៍តើដោយប្រការដូចម្ដេចបុគ្គលដែលជាអ្នកមានគុណធម៌ដ៏បរិបូរណ៍តើដោយប្រការដូចម្ដេចម្យ៉ាងទៀតការរំលត់កិលេសតើដោយប្រការដូចម្ដេចបុគ្គលដែលគេហៅថាជាអ្នកស្ថិតនៅក្នុងធម៌តើដូចម្ដេច45បុរោហេតបុគ្គលមិនមានស្រែចំការមិនមានផៅពងមិនមានសេចក្តីប្រកាន់មិនមានសេចក្តីប្រាថ្នាមិនមានសេចក្តីលោភដ៏លាមកអស់សេចក្តីជាប់ជំពាក់ក្នុងភពព្រាហ្មណ៍ធ្វើយ៉ាងនេះទើបឈ្មោះថាជាអ្នកដល់នៅសេចក្តីក្សេមជនទាំងឡាយហៅព្រាហ្មណ៍នោះថាជាអ្នកស្ថិតនៅក្នុងធម៌ដោយហេតុនោះ46ឧទាលកៈពួកក្សត្រពួកព្រាហ្មណ៍ពួកអ្នកជំនួញពួកអ្នកការងារពួកចន្ទាលនិងជនអ្នកកើបសម្រាមពួកជនទាំងអស់ឈ្មោះថាជាអ្នកស្លូតបូតជាអ្នកទូមានឥន្ទ្រីបានហើយពួកជនទាំងអស់ឈ្មោះថាមានទុក្ខរលត់ហើយគុណដ៏ប្រសើរនិងទោសដ៏លាមកមានដល់ជនទាំងអស់ដែលជាអ្នកមានសេចក្តីត្រជាក់ត្រជុំដែរឬ47បុរោហេតពួកក្សត្រពួកព្រាហ្មណ៍ពួកអ្នកជំនួញពួកអ្នកងារពួកជនចន្ទាលនិងជនអ្នកកើបសម្រាមពួកជនទាំងអស់ដែលជាអ្នកស្លូតបូតមានឥន្ទ្រីទូមានបានហើយពួកជនទាំងអស់ឈ្មោះថាមានទុក្ខរលត់ហើយគុណដ៏ប្រសើរនិងទោសដ៏លាមកមិនមានដល់ពួកជនទាំងអស់ដែលជាអ្នកមានសេចក្តីត្រជាក់ត្រជុំឡើយ48ឧទាលកៈពួកក្សត្រពួកព្រាហ្មណ៍ពួកអ្នកជំនួញពួកអ្នកងារពួកជនចន្ទាលនិងជនអ្នកកើបសម្រាមពួកជនទាំងអស់ដែលជាអ្នកស្លូតបូតមានឥន្ទ្រីបានទូមានហើយពួកជនទាំងអស់ឈ្មោះថាមានទុក្ខរលត់ហើយគុណដ៏ប្រសើរនិងទោសដ៏លាមកមិនមានដល់ជនទាំងអស់ដែលមានសេចក្តីត្រជាក់ត្រជុំឡើយកើតបើយ៉ាងនេះអ្នកប្រព្រឹត្តនៅភាពនៃខ្លួនជាព្រំគួរឲ្យគេសរសើរហើយញ៉ាំងវងត្រកូលនៃសោថយគោតឲ្យវិនាស49បុរោហេតវិមានដែលគេប្រក់ដោយសម្ពុតទាំងឡាយមានពណ៌ក្រហមផ្សេងស្រមារបស់សម្ពុតទាំងនោះមិនផ្សេងគ្នាឡើយមានសម្បុរតែមួយបែបការជ្រលក់នោះក៏មិនផ្សេងគ្នាដែរយ៉ាងណាមិញសូម្បីមនុស្សទាំងឡាយក៏យ៉ាងនោះដែរពួកមាននប់បរិសុទ្ធដោយអរិយមគ្គក្នុងកាលណាពួកជនមានវត្តល្អបានដឹងនៅនពេនធម៌ក៏មិនសាកសួរនៅជាតិរបស់មាននប់ទាំងនោះក្នុងកាលនោះឡើយចប់ឧទាលកៈជាដកទី4ភិក្សៈជាដក50ឧបកញ្ចនៈតបោះស្បត់ថាបបិទ្ធព្រាហ្មណ៍បុគ្គលណាលួចក្រអៅឈូកទាំងឡាយរបស់លោកបុគ្គលនោះចូលបាននៅសេះផងគោផងប្រាក់ផងមាសផងប្រពន្ធជាទីគាប់ចិត្តក្នុងលោកនេះផងចូលនៅមូលមិត្តគ្នាដោយកូននឹងប្រពន្ធទាំងឡាយចុះ51តាបោះទី2ស្បត់ថាបបិទ្ធព្រាហ្មណ៍បុគ្គលណាលួចក្រអៅឈូកទាំងឡាយរបស់លោកបុគ្គលនោះចូលទ្រទ្រង់នៅកម្រងផងនៅសម្ពុតដែលគេនាំមកពីដែនកាសីនិងក្លឹមច័ន្ទផងចូលឲ្យបុគ្គលនោះមានកូនច្រើនផងចូលឲ្យបុគ្គលនោះធ្វើនៅសេចក្តីអាឡោះអាល័យដ៏ឃ្លាវខ្លាក្នុងកាមទាំងឡាយផង52តាបោះទី3ស្បត់ថាបបិទ្ធព្រាហ្មណ៍
បុគ្គលណាលួចក្រអៅឈូករបស់លោកបុគ្គលនោះចូលមានស្រូវច្រើនមានកសិកម្មមានយុះបាននៅកូនទាំងឡាយជាក្រហោះមានទ្រព្យចូលបាននៅកាមគ្រប់យ៉ាងចូលកុំឲ្យឃើញនៅវ័យរបស់ខ្លួននៅគ្រប់គ្រងផ្ទះចោ53តាបោះទី4ស្បត់ថាបបិទ្ធព្រាមបុគ្គលណាលួចក្រអៅឈូកទាំងឡាយរបស់លោកបុគ្គលនោះចូលបានជាក្សត្រអ្នកធ្វើនៅការរឹបជាន់ជារាជាធិរាជមានពលមានយុះចូលបានគ្រប់គ្រងផែនដីដែលមានសមុទ្រទាំង4ជាទីបំផុតចោ54តាបោះទី5ស្បត់ថាបបិទ្ធព្រាមបុគ្គលណាលួចក្រអៅឈូកទាំងឡាយរបស់លោកបុគ្គលនោះចូលជាព្រាមមិនប្រសិជ្ជរាគៈចូលប្រកបក្នុងគន្លងក្បួនយាមនិងអ្នកខត្តរិទ្ធបុគ្គលជាម្ចាស់នៃដែនស្ដេចដែលមានយុះចូលបូជាព្រាមនោះចោ55តាបោះទី6ស្បត់ថាបបិទ្ធព្រាមបុគ្គលណាលួចក្រអៅឈូកទាំងឡាយរបស់លោកទាំងអស់ចូលសម្គាល់នៅបុគ្គលនោះថាជាអ្នកស្វាធ្យាយនៅវេទព្រមទាំងមន្តគ្រប់យ៉ាងថាជាអ្នកមានតបៈពួកអ្នកជនបទចូលឃើញហើយបូជានៅបុគ្គលនោះចុះ56តាបោះជាសម្លាញ់ស្បត់ថាបបិទ្ធព្រាមបុគ្គលណាលួចក្រអៅឈូកទាំងឡាយរបស់លោកបុគ្គលនោះចូលបរិភោគនៅស្រុកសួយដ៏ស្ដុកស្ដាំដែលកុះកដោយវត្ថុ4យ៉ាងហាក់ដូចស្ដេចវាសវៈប្រទានឲ្យចូលដល់នៅមរណៈទាំងមិនទាន់បានប្រសិជ្ជរាគៈចុះ57តាបោះជាខ្ញុំប្រុសស្បត់ថាបបិទ្ធព្រាមបុគ្គលណាលួចក្រអៅឈូកទាំងឡាយរបស់លោកបុគ្គលនោះចូលបានជាធំក្នុងស្រុកចូលរីករាយដោយការរាំនឹងច្រៀងទាំងឡាយក្នុងកណ្ដាលនៃសម្លាញ់កុំឲ្យបាននៅសេចក្តីវិនិច្ឆ័យតិចតួចអំពីស្ដេចឡើយ58នាងកញ្ចនៈទេវីស្បត់ថាបបិទ្ធព្រាមស្រីណាលួចក្រអៅឈូកទាំងឡាយរបស់លោកសូមឲ្យស្ដេចឯករាជ្យដែលទ្រង់ឈ្នះនៅផែនដីលើកដំកើងស្រីនោះឲ្យប្រសើរលើសជាងស្រីទាំង1000សូមឲ្យស្រីនោះបានជាស្រីប្រសើរលើសជាងស្រីទាំងឡាយចុះ59នាងទាសីស្បត់ថាបបិទ្ធព្រាមទាសីណាលួចក្រអៅឈូកទាំងឡាយរបស់លោកក៏បណ្ដាទាសីទាំងឡាយទាសីនោះចូលកុំញាត់ញ័រក្នុងកណ្ដាលនៃម្ចាស់ទាំងឡាយដែលជួបជុំគ្នាទាំងអស់ចូលបរិភោគនៅវត្ថុមានរសឆ្ងាញ់ទេសីនោះចូលប្រព្រឹត្តនិយាយកុហកព្រោះហេតុតែលៀបចោ60ទេវតាស្បត់ថាបបិទ្ធព្រាមបុគ្គលណាលួចក្រអៅឈូកទាំងឡាយរបស់លោកបុគ្គលនោះចូលបានជាចៅអាវាសក្នុងមហាវិហារចោចូលធ្វើនៅអ្នកវកម្មក្នុងនគរឈ្មោះកៈជាងកលៈចោចូលធ្វើនៅបង្អួចឲ្យហើយតែមួយថ្ងៃចោ61ដំរីស្បត់ថាបបិទ្ធព្រាមដំរីណាលួចក្រអៅឈូកទាំងឡាយរបស់លោកដំរីនោះចូលជាប់ដោយអន្ទាក់ច្រើនត្រង់កន្លែងទាំង6គឺជើងទាំង4កនិងចង្កេះចូលឲ្យគេនាំអំពីព្រៃជាទីរីករាយទៅកាន់រាជធានីចោដំរីនោះចូលឲ្យគេចាក់ដោយកង្វេទាំងឡាយដែលមានដងវែងមានបន្លា2ចុះ62ស្វាស្បត់ថាបបិទ្ធព្រាមស្វាណាលួចក្រអៅឈូកទាំងឡាយរបស់លោកស្វានោះចូលមានប្រឡៅកហើយគេចោះត្រចៀកបំពាក់សំណចោឲ្យមកពោះវាដោយរំពាត់ហើយចូលទៅរកមាត់ពោះចោឲ្យគេចងយ៉ាងមាំហើយដើរទៅកាន់ច្រកលហកចោ63ព្រះមហាសត្វស្បត់ថាណែអ្នកដ៏ចម្រើនទាំងឡាយបុគ្គលណាពោលនៅចំណែកដែលមិនបាត់ថាបាត់ម្យ៉ាងទៀតបុគ្គលណារង្គៀសបន្តិចបន្តួចចំពោះអ្នកទាំងឡាយបុគ្គលនោះចូលបាននិងចូលបរិភោគនៅកាមទាំងឡាយចុះចូលស្លាប់ក្នុងកណ្ដាលនៃផ្ទះចុះ64សកទេវរាជពោលថាសត្វទាំងឡាយរមែងស្វែងរកនៅវត្ថុកាមនិងកិលេសកាមណាហើយត្រាច់ទៅក្នុងលោកវត្ថុកាមនិងកិលេសកាមនោះជាទីប្រាថ្នាផងជាទីរីករាយផងជាទីស្រឡាញ់ផងជាទីពេញចិត្តរបស់ទេវតានិងមនុស្សច្រើនគ្នាក្នុងជីវលោកនេះចុះហេតុអ្វីក៏ពួកឥសីមិនសរសើរនៅកាមទាំងឡាយ65មហាសត្វពោលថា
จนแต่งลายเตรเกวีเตรเกจองโปรตายกามแต่งลายใส่กระไดตกพองไผ่พองได้การล้างกอบโปรตายกามแต่งลายบ่อเปิดเปรียภูตาทปะเดยสัตว์แต่งลายสระวังโปรกามแต่งลายทเฟนในอำเภอแต่งลายดอเลโมโปรวงเวงจนเมียนทอดอเลโมแต่งลายนูโตตัวหนึ่งบาปลูใบทะเลเรียงกายโรเมงเตกาดขนงนรุโปรไฮดนูบานจีปูไอไซมันสอสาในกามแต่งลายโปรเคยโตขนงกามกลแต่งลายหอกสับประมวยสกะขยมละบองเมลเตขยมโยกกระไอชุกแต่งลายรบไอไซกใบชเนตึกกับตกเลยโกกไอเลยนี้ขยมดังหายทาไอไซแต่งลายเจียเนบริสุทธิ์มันเมียนบาปบ่ปัดโลกเจียปรามาจารีนูกระไอชุกแต่งลายรบโลกหอกสับปรำปีมหาสัตว์มันเดียเตวเรียเจียสหัสเนตปุยงมันเมนเจียเนรบามรบเนเตแต่งมันเมนเจียบุกลกัวเนเลงเตมันเมนเจียพายปงแต่งมันเมนเจียสำลายรบเนเตหายเอาไว้ก่อนเนทเฟอร์เนอร์สิกได้เมืองเงียจำปวบุกลดตีหายเลงเจียมวยนังปุไอใสหอกสับปรำใบสกะบ่ปัตตะบ่ดอประสาโลกไม่จ้าเจียอาจารย์รบขยมพองเจียใบดารบขยมพองมาลบเปรบาทรบโลกไม่จ้าในโสมเจติปังรบขยมด้านเมียนสิกได้เพลงพลอดหายบ่ปัตตะบ่เมียนปราญญาโดยเจียภายใดโสมโลกไม่จ้าอดในกำหอมาดองบัดดัดต่างหลายมันเมียนสิกได้กล่าวเจียกำลังเตหอกสับปรำบุญมหาสัตว์การได้ปูไอไซในขนองปรีโสมใบตายมวยยบก็ชโมธาบันเนยลอหายโปรทายเยิงแต่งลายบานจวบนังเปรเวสเวเจียมจ้าในเทวดาปวเนะดอยจำรานแต่งออกเนียโจตั้งจัดเอาละอโจตบัดเปรียมจีอาจารย์บอนเนะแต่งลายบานเนยกระเอาฉุกเวงหายจัดเสบอภิสามปทเทเกียธาบองปอนปรำปีเนะขนองการโนกือตถากตมวยสาริบทมวยโมกเลียนมวยกาสปะมวยอนุรตมวยปอนนะมวยอนอนมวยขนองการโนปอนสไรกือเนียงอบบลวนาเตไซกือเนียงขุจตราขนองการโนขยมปรอกือแกหปดชโมเจตะเตวดากือสัตตากิริยะขนองการโนดำไรดอประสากือดำไรชโมปาเลไลสวาดอประสากือแมถุเตะขนองการโนเตวเรียชโมสกะคือกะโลเตียจีเนะแต่งลายโจจำตกในเจียดอยางนิโจจับพิสะเจียดอตีปรำโสมอัญเจิญอนุโมเตเนียสรุเจเจียดอจัดสับมวยเนียงสเมเทเตวีโปธาขยมเจียมหาไซเพริเยรบเปรบาสรุเจได้เปรองตรงนอมอกบนดำบงเปรบาสรุเจนอมขยมอกออกมวยเหมือนชนำหายบ่เปิดเปรียมขยมนุมันได้ดังทาขยมบานเมืองเงยเปรริเจียสรุเจเจียทอมขนองแดนวิเตหะเปรองกรบกรองในกรองมิเทลาดอยกายดอยเวจาหรือดอยจัดขนองตีเวียหรือขนองตีกำบังหมกลายบ่เปิดไอใสส้มเอาบดการขนมเตยรบขยมดาวเกริยาโปในเปียสัจจะนี้การบขยมในเยโกหะส้มเอากบารบขยมใบเจียปรำปีเพียจอ70 ปีเปรพอสดาพองเปรเมียดาขเมยพองเปรใบดาขเมยพองเปรเมียดาบังการนังใบดาบังการพองเจียตีกับเจ็ดเจียตีสลายรบขยมบ่เปิดปรมเปรใบดาขเมยนังเปรเมียดาขเมยเตียงปีนูรอในดอราบนาก็ตูเมียนขยมดอราบนูขยมเจียสไรประกอบดาวสิกได้มันเตรอนังกามันเบียดเบียนเจียเนะปรประทอดาวเปิดประกอบมันเจริญจรโอบานบำราเปรเมตดาขเมยนังเปรใบดาขเมยนูดาวสิกได้กรบแต่งยบแต่งไงบ่เปิดไอใสส้มเอาบดกาดดาวเกริยาโปในเปียสัจจะนี้การบักขยมในเยโกหะส้มเอากบารบขยมใบเจียปรำปีเพียจอ70 ใบบ่เปิดเปรียมขยมมันเมียนสิกได้ประจันหรือสิกได้กล่าวจำปัวปุสตรีแต่งมวยเมินปรำมวยปอนได้เจียเพริเยเจียมวยคเนียขนองการมาดองนาลายข
ខ្ញុំត្រេកអរចំពោះស្ត្រីទាំងនោះដោយប្រយោជន៍ស្រីណាមួយមិនជាទីស្រឡាញ់របស់ខ្ញុំឥតមានឡើយខ្ញុំអនុគ្រោះពួកស្ត្រីរួមប្តីទាំងអស់សពកាលដូចជាខ្លួនឯងបបិទ្ធអីសីសូមឲ្យបុត្រកើតដោយកិរិយាពោលនៅពាក្យសច្ចៈនេះកាលបើខ្ញុំនិយាយកុហកសូមឲ្យក្បាលរបស់ខ្ញុំបែកជា7ភាគចុះ74ខ្ញុំមានឥន្ទ្រីស្រស់ស្រាយសពកាលបានចិញ្ចឹមនៅទាស័កទាំងឡាយផងកម្មករទាំងឡាយផងបុគ្គលដែលត្រូវចិញ្ចឹមទាំងឡាយផងពួកជនដតីដែលរស់នៅដោយសារផងតាមសមគួរដល់ហេតុបបិទ្ធអីសីសូមឲ្យបុត្រកើតដោយកិរិយាពោលនៅពាក្យសច្ចៈនេះកាលបើខ្ញុំនិយាយកុហកសូមឲ្យក្បាលរបស់ខ្ញុំបែកជា7ភាគចុះ75ខ្ញុំមានដៃលាងហើយបានផ្គត់ផ្គង់នៅពួកសាមណៈផងនៅពួកព្រាហ្មណ៍ផងនៅពួកវានិព្វកៈដតីផងដោយបាយនឹងទឹកសពកាលបបិទ្ធអីសីសូមឲ្យបុត្រកើតដោយកិរិយាពោលនៅពាក្យសច្ចៈនេះកាលបើខ្ញុំនិយាយកុហកសូមឲ្យក្បាលរបស់ខ្ញុំបែកជា7ភាគចុះ76ខ្ញុំជាស្ត្រីសង្រួមក្នុងសិលទាំងឡាយសពកាលបានរក្សានៅឧបោសថប្រកបដោយអង្គទាំង8អស់ថ្ងៃទី14ផងអស់ថ្ងៃទី15ផងអស់ថ្ងៃទី8នៃបៈផងអស់បដិហារិយបៈផងបបិទ្ធអីសីសូមឲ្យបុត្រកើតដោយកិរិយាពោលនៅពាក្យសច្ចៈនេះកាលបើខ្ញុំនិយាយកុហកសូមឲ្យក្បាលរបស់ខ្ញុំបែកជា7ភាគចុះ77សកទេវរាជពោលថាមនានាងរាជបុត្រីមានយសដ៏ចម្រើននាងបានថ្លែងនៅធម្មគុណទាំងឡាយណាដែលមានក្នុងខ្លួនធម្មគុណនោះទាំងអស់មានបរិបូរណ៍ចំពោះនាងមែនហើយព្រះរាជបុត្រជាក្សត្របរិបូរណ៍ដោយជាតិកើតបរិសុទ្ធអំពីចំណែកទាំងពីរមានយសជាស្ដេចប្រកបដោយធម៌របស់ជនទាំងឡាយអ្នកនៅក្នុងដែនវិទេហៈនឹងកើតដល់នាង78នាងសុមេធាទេវីអ្នកមានភ្នែកភ្លឺថ្លាទ្រទ្រង់នៅលំអងស្ថិតនៅលើអាកាសទទេពោលវាចាជាទីពេញចិត្តដែលជាវាចាចូលទៅក្នុងហឫទ័យរបស់ខ្ញុំចុះអ្នកជាទេវតាតើបនឹងមកអំពីឋានសួគ៌ឬជាអីសីអ្នកមានឫទ្ធិច្រើនម្យ៉ាងទៀតអ្នកជាអ្វីបានមកដល់ក្នុងទីនេះអ្នកចូលប្រកាសខ្លួនឲ្យជាក់ដល់ខ្ញុំ79សកទេវរាជពួកទេវតាប្រជុំគ្នាក្នុងរោងឈ្មោះសុធម្មាហើយថ្វាយបង្គំនៅខ្ញុំណាខ្ញុំនោះឈ្មោះសកៈជាអ្នកឃើញនៅហេតុ1000ដោយមួយរំពេចបានមកក្នុងសំណាក់នាងស្ត្រីទាំងឡាយណាក្នុងជីវលោកដែលជាអ្នកប្រព្រឹត្តស្មើមានប្រាជ្ញាមានសិលទុកម្ដាយក្មេកដូចជាទេវតាមានវត្តចំពោះប្តីទេវតាទាំងឡាយមិនមែនជាមនុស្សមកជួបនឹងនាងនារីជាមនុស្សដែលមានបញ្ញាល្អមានការងារដ៏ស្អាតប្រកបស្មើដោយស្ត្រីទាំងនោះមនានាងដ៏ចម្រើននាងបានមកកើតក្នុងរាជត្រកូលនេះជាស្ត្រីអាចសម្រេចនៅសេចក្តីប្រាថ្នាគ្រប់យ៉ាងដោយសារអំពើសុចរិតដែលនាងបានសាងសន្សំមកក្នុងកាលមុនមនានាងរាជបុត្រីនេះឯងជាកិរិយាកាន់យកនៅជ័យនៃនាងក្នុងលោកទាំងពីរគឺកិរិយាកើតក្នុងទេវលោកមួយគេឈ្មោះក្នុងជីវិតនេះមួយមនានាងសុមេធាសូមឲ្យនាងមានសេចក្តីសុខអស់កលយូរនាងចូលរក្សានៅធម៌ក្នុងខ្លួនចុះយើងនឹងទៅកាន់ឋានត្រៃត្រឹងវិញការបានជួបនឹងនាងរាប់ថាជាទីស្រឡាញ់ពេញចិត្តរបស់យើងចាប់សរុជៈជាដកទី6បញ្ចបោសថិកៈជាដក80តាបោះពោលថាមនាលព្រាបឥឡូវនេះអ្នកមានសេចក្តីខ្វល់ខ្វាយតិចមនាលបក្សីអ្នកមិនមានសេចក្តីត្រូវការដោយចំណីសោះមនាលព្រាបអ្នកខំអត់ទ្រាំនៅគំលាននិងសម្រែកជាសត្វរក្សានៅឧបោសថតើប្រហេតុអ្វី81ព្រាបពោលថាក្នុងកាលមុនខ្ញុំមានចិត្តជាប់នឹងមេព្រាបយើងខ្ញុំទាំងពីរនាក់កំពុងតែរីករាយក្នុងកាមក្នុងប្រទេសនោះស្រាប់តែសត្វខ្លែងមកឆាបយកមេព្រាបទៅខ្ញុំក៏អស់សេចក្តីប្រាថ្នាព្រោះប្រសិជ្ជៈមេព្រាបនោះខ្ញុំរងនៅវេទនាងុំក្នុងចិត្តព្រោះប្រត់ប្រសិជ្ជៈមេព្រាបនោះហេតុនោះបានជាខ្ញុំរក្សានៅឧបោសថ
កុំឲ្យរាគៈគ្រប់សង្កត់ខ្ញុំបានទៀតឡើយ82តាបោះមនាលពោះជាឧរកៈជាតិលូនទៅមិនត្រង់មានអណ្ដាត2អ្នកមានចង្កោមជាអាវុធមានពឹសដ៏ពន្លឹកមនាលសัตว์មានខ្លួនវែងអ្នកអត់ទ្រាំនៅគុំលៀននិងសម្រែកហើយរក្សានៅឧបោសថតើព្រោះហេតុអ្វី83ពោះគោឈ្មោលឡើងករបស់អ្នកស្រុកជាគោមានកម្លាំងមានបោកដ៏យូរយាបរិបូរដោយសម្បុរនិងកម្លាំងគោនោះដើរជន់ខ្ញុំខឹងបានចឹកវាត្រូវសេចក្តីទុកក្របសង្កត់ហើយក៏ស្លាប់ទៅលំដាប់នោះពួកជនចេញអំពីស្រុកកន្ទក់កន្ទែងយំទួញហើយដើរជៀសចេញទៅព្រោះហេតុនោះបានជាខ្ញុំរក្សានៅឧបោសថកុំឲ្យសេចក្តីក្រោធក្របសង្កត់ចិត្តខ្ញុំបានទៀតឡើយ84តាបោះក្នុងព្រៃស្មសានមានសាច់របស់សត្វស្លាប់ដ៏ច្រើនសាច់ទាំងនោះជាភោជនជាទីគាប់ចិត្តរបស់អ្នកមនាលចចអ្នកខំអត់ទ្រាំនៅគុំលៀននិងសម្រែកហើយរក្សានៅឧបោសថតើព្រោះហេតុអ្វី85ចចខ្ញុំជាសត្វត្រេកអរក្នុងសាកសពញោមក្នុងសាច់ដំរីទាំងឡាយបានចូលទៅក្នុងពោះនៃដំរីធំខ្យល់ដ៏ក្តៅផងរស្មីព្រះអាទិត្យដ៏ឃ្លាវខ្លាផងរបស់ទាំងនោះញ៉ាំងទ្វីអាហារចាស់នៃដំរីនោះឲ្យស្ងួតក្រៀមបបិទ្ធលោកម្ចាស់ដ៏ចម្រើនខ្ញុំស្គមលឿងក្នុងពោះនៃដំរីនោះខ្ញុំរកផ្លូវចេញមកវិញមិនរួចស្រាប់តែភ្លៀងធំបង្អុរចុះមកក្នុងពេលនោះភ្លៀងនោះធ្វើទ្វាអាហារចាស់នៃដំរីនោះឲ្យទៅទឹកសើមបបិទ្ធលោកម្ចាស់ដ៏ចម្រើនលំដាប់នោះទៅខ្ញុំចេញមកដូចជាព្រះច័ន្ទដែលរួចអំពីមាត់នៃរាហូព្រោះហេតុនោះបានជាខ្ញុំរក្សានៅឧបោសថកុំឲ្យលោភៈក្របសង្កត់ខ្ញុំបានទៀតឡើយ86តាបោះកាលពីដើមអ្នកធ្លាប់ស៊ីនៅកណ្ដៀទាំងឡាយលើក្បាលដំបូកមនាលខ្លាឃ្មុំអ្នកខំអត់ទ្រាំនៅគុំលៀននិងសម្រែកហើយរក្សានៅឧបោសថតើព្រោះហេតុអ្វី87ខ្លាឃ្មុំខ្ញុំមើលងាយនៅលំនៅរបស់ខ្លួនបានចូលទៅកាន់ស្រុកនៃមលជនព្រោះតែសេចក្តីប្រាថ្នាលើសលប់គ្រានោះពួកជនចេញមកពីស្រុកហើយក៏វាយខ្ញុំដោយធ្នូខ្ញុំនោះបែកក្បាលប្រឡាក់ឈាមអស់ទាំងខ្លួនហើយត្រឡប់មកកាន់លំនៅរបស់ខ្លួនវិញព្រោះហេតុនោះបានជាខ្ញុំរក្សាឧបោសថកុំឲ្យសេចក្តីប្រាថ្នាលើសលប់គ្របសង្កត់បានទៀតឡើយ88សត្វទាំង4បបិទ្ធលោកម្ចាស់ដ៏ចម្រើនលោកម្ចាស់បានសាកសួរនៅសេចក្តីណាចំពោះយើងទាំងឡាយយើងទាំងអស់គ្នាក៏បានឆ្លើយនៅសេចក្តីនោះតាមទំនងដែលខ្លួនបានដឹងរួចហើយបបិទ្ធលោកម្ចាស់ដ៏ចម្រើនពួកយើងសូមសួរលោកម្ចាស់វិញបបិទ្ធព្រំលោកម្ចាស់បានរក្សាឧបោសថតើព្រោះហេតុអ្វី89តាបោះព្រះបច្ចេកពុទ្ធមិនប្រឡាក់ដោយកិលេសគង់ក្នុងអាស្រមរបស់យើងមួយរំពេចព្រះអង្គបានញ៉ាំងយើងឲ្យដឹងនៅទីដែលត្រូវទៅនិងទីដែលត្រូវមកផងនៅនាមផងនៅកូដផងនៅសេចក្តីប្រព្រឹត្តទាំងអស់ផងបើទុកជាយ៉ាងនេះក៏យើងនៅតែមិនថ្វាយបង្គំព្រះបាទទានៃព្រះបច្ចេកពុទ្ធនោះម្យ៉ាងទៀតយើងមិនបានសាកសួរព្រោះលុះក្នុងអំណាចហេតុនោះបានជាយើងរក្សាឧបោសថកុំឲ្យមានអ្នកគ្របសង្កត់យើងបានទៀតឡើយជាបញ្ចបោសថកៈជាដកទី7មហាមរជាដក90ស្ដេចកងោកពោធិសត្វពោលថាមនាលសម្លាញ់ប្រសិនបើអ្នកចាប់ខ្ញុំព្រោះហេតុនៃទ្រព្យអ្នកកុំសម្លាប់ខ្ញុំឡើយសូមចាប់ខ្ញុំទាំងរស់ហើយនាំខ្ញុំទៅកាន់សំណាក់ព្រះរាជាចុះអ្នកទំនងជានឹងបាននៅទ្រព្យដ៏ច្រើន91កូនព្រានព្រៃពោលថាធ្នូដ៏ប្រសើរនឹងព្រួយនេះខ្ញុំមិនមែនយឺតប្រងព្រៀបដើម្បីនឹងបាញ់អ្នកក្នុងថ្ងៃនេះទេខ្ញុំនឹងបាញ់ផ្ដាច់អន្តៈរបស់អ្នកទេតាដោយគិតថាស្ដេចកងោកចូលទៅតាមសប្បាយចុះ92ស្ដេចកងោកអ្នកខំអត់ទ្រាំនៅសេចក្តីស្រេកឃ្លានទាំងយប់ទាំងថ្ងៃដើរជាប់តាមខ្ញុំអស់7ឆ្នាំហើយកាលបើយ៉ាងនេះព្រោះហេតុអ្វីក៏អ្នកចង់ដោះខ្ញុំដែលកំពុងជាប់អន្តៈឲ្យរួចអំពីអន្តៈវិញ
អ្នកเติบនឹងវាចាបាណាតិបាតក្នុងថ្ងៃនេះឬក៏អ្នកឲ្យអភ័យដល់សត្វទាំងពួងបានជាអ្នកចង់ដោះខ្ញុំដែលកំពុងជាប់អន្ទាក់ឲ្យរួចចាក់អន្ទាក់វិញ93កូនព្រានព្រៃមនាលស្ដេចកងោកអ្នកចូលប្រាប់អំពីបុគ្គលដែលវាចាបាណាតិបាតផងអ្នកដែលឲ្យនៅអភ័យដល់សត្វទាំងពួងផងខ្ញុំសូមសួរអ្នកត្រង់សេចក្តីនោះបុគ្គលនោះជយត់អំពីលោកនេះទៅនឹងបានទទួលសេចក្តីសុខដូចម្ដេចខ្លះ94ស្ដេចកងោកខ្ញុំនឹងប្រាប់អំពីបុគ្គលដែលវាចាបាណាតិបាតផងអ្នកដែលឲ្យនៅអភ័យដល់សត្វទាំងពួងបុគ្គលនោះរមែងបាននៅសេចក្តីសរសើរក្នុងបច្ចុប្បន្នផងលុះបែកធ្លាយសរីរៈទៅនឹងបានទៅកើតឯឋានសួគ៌ផង95កូនព្រានសាមណៈព្រាហ្មណ៍ពួកខ្លះបានពោលថាទេវតាទាំងឡាយមិនមានទេជីវៈក្នុងលោកនេះរមែងដល់នៅសេចក្តីដាច់សូន្យផលនៃអំពើដែលសត្វធ្វើល្អនិងធ្វើអាក្រក់រមែងមានដល់នៅសេចក្តីដាច់សូន្យដូចគ្នាទាំងពោលថាទានជាគុណជាតិគឺមនុស្សល្ងងបញ្ញត្តិហើយខ្ញុំជឿពាក្យរបស់សាមណៈព្រាហ្មណ៍ជាព្រះអរហន្តទាំងនោះហេតុនោះបានជាខ្ញុំសម្លាប់សត្វស្លាប់ទាំងឡាយ96ស្ដេចកងោកព្រះច័ន្ទនិងព្រះអាទិត្យទាំងពីរជារបស់ឃើញងាយភ្លឺរុងរឿងទៅឥដរអាកាសព្រះច័ន្ទនិងព្រះអាទិត្យទាំងនោះជារបស់លោកនេះឬលោកដតីពួកជនក្នុងមនុស្សលោកហៅព្រះច័ន្ទនិងព្រះអាទិត្យទាំងនោះថាជាអ្វី97កូនព្រាហ្មណ៍ព្រះច័ន្ទនិងព្រះអាទិត្យទាំងពីរជារបស់ឃើញងាយភ្លឺរុងរឿងទៅឥដរអាកាសព្រះច័ន្ទនិងព្រះអាទិត្យទាំងនោះជារបស់លោកដតីមិនមែនរបស់លោកនេះទេពួកជនក្នុងមនុស្សលោកហៅព្រះច័ន្ទនិងព្រះអាទិត្យទាំងនោះថាជាទេវតា98ស្ដេចកងោកសាមណៈព្រាហ្មណ៍ណាមិនពោលអាងកម្មមិនពោលអាងផលនៃកម្មដែលសត្វធ្វើល្អធ្វើអាក្រក់មួយទៀតសាមណៈព្រាហ្មណ៍ណាពោលថាទានជាគុណជាតិដែលមនុស្សល្ងងបញ្ញត្តិហើយសាមណៈព្រាហ្មណ៍ទាំងនោះជាអ្នកហេណវាទជាអ្នកអាហេតុកវាទត្រូវគេដេញជើងទាល់ក្នុងព្យាករនេះមិនខាន99កូនព្រានព្រៃពាក្យរបស់អ្នកនោះទៀងពិតព្រោះទានជាគុណជាតិឥតផលដូចម្ដេចកើតផលនៃអំពើដែលសត្វធ្វើល្អធ្វើអាក្រក់ក៏ដូចគ្នាម្យ៉ាងទៀតទានជាគុណជាតិដែលមនុស្សល្ងងបញ្ញត្តិហើយដូចម្ដេចកើតខ្ញុំធ្វើអំពើដូចម្ដេចធ្វើដោយហេតុដូចម្ដេចប្រព្រឹត្តដូចម្ដេចសែបនៅអ្វីដោយគុណនៃតបៈដូចម្ដេចมันក៏បីធ្លាក់ទៅក្នុងនរកយ៉ាងណាមនាលស្ដេចកងោកអ្នកសូមប្រាប់សេចក្តីនោះដល់ខ្ញុំដោយឧបាយយ៉ាងនោះ100ស្ដេចកងោកពួកសាមណៈណាមួយនៅលើផែនដីជាអ្នកស្លៀកសម្ពុតកាសាវៈប្រព្រឹត្តក្នុងភេទនៃបុគ្គលគ្មានផ្ទះត្រាច់ទៅបណ្ឌបាតអំពីព្រឹកក្នុងកាលគួរវាចាកិរិយាត្រាច់ទៅក្នុងការខុសជាអ្នកស្ងប់រងាប់អ្នកចូលទៅរកសាមណៈទាំងនោះតាមការគួរក្នុងទីនោះហើយចូលសាកសួរចុះប្រយោជន៍ណាដែលជាទីពេញចិត្តរបស់អ្នកលោកនឹងប្រាប់នៅប្រយោជន៍នោះជាប្រយោជន៍ក្នុងលោកនេះនិងក្នុងលោកខាងមុខដល់អ្នកតាមទំនងនៃការចេះដឹងរបស់លោក101កូនព្រានព្រៃបានត្រាស់ជាព្រះបច្ចេកពុទ្ធហើយក៏សម្ដែងថាភាពជាព្រានព្រៃនោះអាត្មាអញបានលះបង់ហើយអាត្មាអញបានលះបង់នៅភាពនៃខ្លួនជាព្រានក្នុងព្រៃថ្ងៃនេះដោយពោះសក់នៅសំណក់ចាស់ជន់មុនឬក៏ដោយដើមឈើមានស្លឹកខៀវជំរុះចោលនៅស្លឹកលឿង102បច្ចេកពុទ្ធធ្វើសច្ចកិរិយាថាពួកបក្សីណាច្រើនរយដែលអាត្មាអញបានចងទុកក្បែរលំនៅរបស់ខ្លួនអាត្មាអញនឹងឲ្យនៅជីវិតដល់សត្វទាំងឡាយនោះក្នុងថ្ងៃនេះអាត្មាអញបានរួចចាក់កិលេសហើយសត្វទាំងនោះចូលទៅកាន់លំនៅរបស់ខ្លួនចុះ103អភិសម្ពុទ្ធគាថាព្រានព្រៃមានអន្ទាក់ក្នុងដៃត្រាច់ទៅក្នុងព្រៃដើម្បីតាក់នៅស្ដេចកងោកដែលមានយសលុះតាក់នៅស្ដេចកងោកដែលមានយសបានហើយក៏បានរួចចាក់សេចក្តីទុក្ខដោយតថាគតដែលបានរួចចាក់ទុក្ខដោយសយំភុញានដូច្នោះដែរជាប់មហាមរជាដកទី8តច្ឆសូរការៈជាដក104
ជ្រូកឈ្មោះតៃឆកៈពោលថាយើងការស្វែងរកពួកញាតិណាដើរទៅកាន់ភ្នំនិងព្រៃទាំងឡាយយើងតាមស្វែងរកពួកញាតិដ៏ច្រើនឯពួកញាតិទាំងនោះយើងបានជួបហើយមើមឈើនិងផ្លែឈើនេះដ៏ច្រើនផងភក្សាហានេះច្រើនផងភ្នំនិងស្ទឹងទាំងនេះជាទីរីករាយផងជាលំនៅដ៏សប្បាយយើងនឹងមិនមានសេចក្តីខ្វល់ខ្វាយមិនមានសេចក្តីរង្គៀសមិនមានសេចក្តីសោកមិនមានភ័យអំពីទីណានឹងនៅក្នុងទីនេះឯងជាមួយនឹងពួកញាតិទាំងអស់105ពួកជ្រូកឯទៀតពោលថាមនាលតៃឆកៈអ្នកចូលស្វែងរកទីជ្រកកោនឯទៀតវិញចុះត្បិតក្នុងទីនេះមានសត្រូវចំពោះពួកយើងសត្រូវនោះតែងមកក្នុងទីនេះហើយសម្លាប់ជ្រូកទាំងឡាយសំដៅតែជ្រូកណាដែលធាត់106តៃឆកៈសត្វណាជាសត្រូវនឹងពួកយើងក្នុងទីនេះសត្វណាកំចាត់បងនៅញាតិកំពុងនៅជួបជុំគ្នាដែលសត្រូវកំចាត់បងបានដោយក្រអ្នកសួរខ្ញុំហើយចូលប្រាប់នៅហេតុនោះ107កូនជ្រូកមរឹកមួយជាស្ដេចនៃមរឹកមានក្រឡានៃសរីរៈខាងលើមានកម្លាំងកាយមានចង្កូមជាអាវុធមនាលតៃឆកៈមរឹកនោះមកក្នុងទីនេះហើយសម្លាប់ជ្រូកទាំងឡាយដែលធាត់108តៃឆកៈខ្នាយទាំងឡាយរបស់ពួកយើងមិនមែនជាមិនមានទេកម្លាំងក៏ប្រជុំចុះក្នុងកាយបើពួកយើងទាំងអស់ជាអ្នកព្រមព្រៀងគ្នានឹងធ្វើខ្លាតែម្នាក់ឯងនោះឲ្យលុះអំណាចបាន109កូនជ្រូកមនាលតៃឆកៈអ្នកពោលនៅពាក្យជាទីកប់ចិត្តគប់ត្រជាណាស់ដូច្នេះប្រសិនបើជ្រូកណាបាល់ចោលគ្នាក្នុងចំបាំងយើងនឹងសម្លាប់ជ្រូកនោះក្នុងកាលជាខាងក្រោយ110កូនដាជាដិលមនាលអ្នកមានព្យាយាមជាងពួកម្រឹកក្នុងថ្ងៃនេះអ្នកវាចាបាណាតិបាតឬក៏អ្នកឲ្យអភ័យដល់ពួកសត្វទាំងអស់ឬមួយអ្នកមិនមានចង្កូមបានជាអ្នកទៅជួបនឹងហ្វូងជ្រូកហើយសញ្ជប់សញ្ជឹងដូចជាសត្វកំព្រា111ខ្លាខ្ញុំមិនមែនជាមិនមានចង្កូមទេកម្លាំងក៏ប្រជុំចុះក្នុងកាយខ្ញុំម្នាក់ឯងបានឃើញពួកញាតិរបស់ជ្រូកព្រមព្រៀងគ្នាក្នុងទីតែមួយហេតុនោះបានជាសញ្ជប់សញ្ជឹងក្នុងព្រៃបានឮថាក្នុងកាលមុនជ្រូកទាំងឡាយនេះតែងទៅកាន់ទិសតូចធំលុះភ័យគ្របសង្កត់ហើយក៏ស្វែងរកទីជ្រកកោនផ្សេងគ្នាឥឡូវនេះជ្រូកទាំងនោះស្ថិតនៅក្នុងទីណាដែលខ្ញុំគ្របសង្កត់បានដោយលំបាកជ្រូកទាំងនោះក៏មកនៅជួបជុំជាមួយគ្នាក្នុងទីនោះជ្រូកទាំងឡាយនោះបរិបូរដោយនាយកប្រងប្រៀបខ្លួនមូលមាត់គ្នាព្រមព្រៀងគ្នាគប្បីបៀតបៀននៅខ្ញុំព្រោះហេតុនោះខ្ញុំមិនប្រាថ្នានៅជ្រូកទាំងនោះទេ112កោដាជាដិលព្រះអិនតែមួយអង្គឈ្នះនៅពួកអសុរៈខ្លែងតែមួយសង្គ្របឆាបយកនៅពួកបក្សីបានខ្លាតែមួយជួបប្រទះនឹងមរឹកក៏សម្លាប់នៅមរឹកដែលធាត់បានត្បិតថាកម្លាំងនៃខ្លានោះប្រកបដូច្នោះ113ខ្លាមិនថាព្រះអិនមិនថាខ្លែងមិនថាខ្លាជាស្ដេចនៃមរឹកទេខ្លាមិនធ្វើនៅពួកជ្រូកដែលមានញាតិព្រមព្រៀងគ្នាប្រងប្រៀបខ្លួនទុកឲ្យលុះក្នុងអំណាចបានឡើយ114កោដដាជាដិលពួកបក្សីតូចឈ្មោះកំភិលិកាមានហ្វូងហើរទៅកាន់ហ្វូងរីករាយរកគ្នាហើរទៅរកចំណីក៏ជាមួយគ្នាបានចំណីហើយហើរទៅតាមអាកាសក៏ជាមួយគ្នាកាលបក្សីទាំងនោះកំពុងមូលមិត្តគ្នាបណ្ដាបក្សីទាំងនោះគង់មានបក្សីមួយហើរឃ្លាតពីគេមិនខានខ្លែងឆាបយកនៅបក្សីដែលហើរឃ្លាតពីគេនោះបាននោះជាគតិរបស់ខ្លា115អភិសម្ពុទ្ធគាថាខ្លានោះត្រូវជាដិលអាក្រក់ដែលមានភ្នែកសម្លឹងតែអាមិសបញ្ចោហើយអាងខ្លួនមានចង្កូមស្មានថាដូចមុនក៏ស្ទុះទៅរកពួកជ្រូកដែលមានខ្លាយដែរ116រុក្ខទេវតាគួរឲ្យសរសើរដែរពួកញាតិច្រើនរូបសូម្បីតែឈើដែលដុះក្នុងព្រៃក៏គួរឲ្យសរសើរខ្លាម្នាក់ឯងត្រូវពួកជ្រូកព្រមគ្នាសម្លាប់បានក្នុងផ្លូវតែមួយ117អភិសម្ពុទ្ធគាថា
ជ្រូកទាំងឡាយបានសម្លាប់នៅព្រាហ្មណ៍និងខ្លាធំទាំងពីរនាក់បានហើយក៏ត្រេកអររីករាយស្រែកនៅសំឡេងដ៏ខ្លាំង118ជ្រូកទាំងឡាយនោះប្រជុំគ្នាទៀបគល់នៃលវាអភិសេកជ្រូកឈ្មោះតៃឆកៈថាសូមព្រះអង្គជាស្ដេចជាអិសរៈរបស់ពួកយើងជាប់តៃឆៈសូការៈជាដកទី9មហាវិន័យជាដក119ព្រះសាស្តាទ្រង់ត្រាស់ថាពាណិជ្ជទាំងឡាយជាអ្នកស្វែងរកទ្រព្យមកអំពីដែនផ្សេងធ្វើនៅការប្រជុំក្នុងក្រុងពារាណសីធ្វើបុគ្គលម្នាក់ឲ្យជាធំហើយជះចេញទៅពាណិជ្ជទាំងឡាយនោះមកដល់ផ្លូវឆ្ងាយដាច់ស្រយាលហើយជាផ្លូវមិនមានស្បៀងអាហារមិនមានទឹកមិនបានឃើញនៅដើមជ្រៃធំមានម្លប់ត្រជាក់ជាទីរីករាយនៃចិត្តឯពាណិជ្ជទាំងនោះជាបុគ្គលល្ងង់ត្រូវមោហៈបិទបាំងក៏អង្គុយក្រោមម្លប់ឈើនោះក្នុងទីនោះហើយប្រឹក្សាគ្នាថាយាយអើឈើនេះហាក់ដូចជាសើមដោយទឹកហាក់ដូចជាមានទឹកហូរទៅបើដូច្នោះយើងជាពួកឈ្មួញនឹងកាប់នៅមែកឈើខាងកើតសោតឯមែកឈើនោះគ្រាន់តែត្រូវពួកឈ្មួញកាប់ដាច់ភ្លាមក៏ស្រក់ទឹកចេញឯទឹកក៏ថ្លាមិនល្អក់ពាណិជ្ជទាំងនោះបានងូតផឹកក្នុងទីនោះដរាបអស់ចំណងពួកឈ្មួញពីលត្រូវមោហៈបិទបាំងប្រឹក្សានៅហេតុទី2ថាបើដូច្នោះពួកយើងជាពួកឈ្មួញនឹងកាត់នៅមែកឈើខាងត្បូងនោះទៀតសោតឯមែកឈើនោះគ្រាន់តែត្រូវពួកឈ្មួញកាត់ដាច់ភ្លាមក៏ហូរចេញនៅបាយនៃស្រូវសាលីដ៏លាយដោយសាច់ដ៏ច្រើននៅនំកុមាសហាក់ដូចជាបាយយ៉ាស់មានទឹកតិចមានសម្លកកូរនិងសម្លសណ្ដែកបាយពាណិជ្ជទាំងនោះបានបរិភោគទំពាស៊ីក្នុងទីនោះដរាបទាល់តែអស់ចំណងពួកពាណិជ្ជល្ងង់ដែលត្រូវមោហៈបិទបាំងក៏ប្រឹក្សាគ្នានៅហេតុទី3ថាបើដូច្នោះពួកយើងជាពួកឈ្មួញនឹងកាត់មែកឈើខាងលិចនោះទៀតសោតឯមែកនោះគ្រាន់តែពួកឈ្មួញកាត់ដាច់ភ្លាមក៏ចេញនៅពួកនាងនារីមានខ្លួនតាក់តែងហើយមានសម្ពត់និងគ្រឿងអភរណៈដ៏វិចិត្រពាក់កែវមណីនិងកុណ្ឌលគួរសរសើរដែរពាណិជ្ជទាំងឡាយមាននាងនារីម្នាក់ចំណែកខាងនាងនារី25នាក់ចោមរោមនៅនាយឈ្មួញជាធំក្រោមម្លប់ឈើនោះដោយជុំវិញពាណិជ្ជទាំងនោះត្រូវនាងនារីទាំងនោះចោមរោមហើយដរាបអស់ចំណងពួកពាណិជ្ជល្ងង់ដែលត្រូវមោហៈបិទបាំងក៏ប្រឹក្សានៅហេតុទី4ថាបើដូច្នោះពួកយើងជាឈ្មួញនឹងកាត់នៅមែកឈើខាងជើងនោះទៀតសោតឯមែកនោះគ្រាន់តែត្រូវពួកឈ្មួញកាត់ដាច់ភ្លាមក៏ហូរចេញនៅកែមុខក្តារនិងកែពីទូដ៏ច្រើនផងនៅប្រាក់ផងនៅមាសផងនៅកំរាលសម្រាប់ក្រានលើខ្នងដំរីជាដើមផងនៅកំរាលរោមសត្វជាដើមផងនៅសម្ពុតដែលគេធ្វើក្នុងដែនកសីផងនៅសម្ពុតកំពល់ឈ្មោះឧត្តយនៈផងពាណិជ្ជទាំងនោះក៏វិចយកនៅភារៈដរាបទាល់តែអស់ចំណងក្នុងទីនោះពួកពាណិជ្ជល្ងង់ដែលត្រូវមោហៈបិទបាំងក៏ប្រឹក្សានៅហេតុទី5ថាបើដូច្នោះពួកយើងនឹងកាត់ត្រង់គល់ឈើនោះមុខជានឹងបានច្រើនជាងនេះទៅទៀតគ្រានោះពួកឈ្មួញធំក្រោកឡើងផ្គងអញ្ជលីអង្វរថាដើមជ្រៃប្រទូសពួកអ្នកដោយម្ដេចមនាលពាណិជ្ជទាំងឡាយសេចក្តីចម្រើនចូលមានដល់អ្នកចុះមេឃខាងកើតបានឲ្យទឹកងូតផងមេឃខាងត្បូងបានឲ្យបាយនឹងទឹកផងមេឃខាងលិចបានឲ្យនាងនារីទាំងឡាយផងមេឃខាងជើងបានឲ្យនៅសេចក្តីប្រាថ្នាគ្រប់យ៉ាងផងដើមជ្រៃប្រទូសពួកអ្នកដោយម្ដេចមនាលពាណិជ្ជទាំងឡាយសេចក្តីចម្រើនចូលមានដល់អ្នកចុះបុគ្គលអង្គុយឬដេកក្រោមម្លប់នៃឈើណាមិនត្រូវកាច់បំបាក់មែកឈើនោះឡើយព្រោះថាបុគ្គលអ្នកប្រទូសមិត្តជាមនុស្សអាក្រក់ឯឈ្មួញទាំងនោះច្រើនគ្នាមិនអើពើនៅពាក្យនៃឈ្មួញជាធម្មម្នាក់ឯងនោះក៏ចូលទៅដើម្បីនឹងកាត់នៅដើមជ្រៃនោះត្រង់គល់ដោយពូថៅទាំងឡាយដែលខ្លួនសំលៀងហើយ120អភិសម្ពុទ្ធគាថាលំដាប់នោះអ្នកទាំងឡាយ25សៀតគ្រឿងនឹងក្រោះហើយផងពួកអ្នកខ្មាន់ធ្នូ300ផងពួកទាហានកាន់ខែល6000ផងក៏ចេញមក121អ្នកករាជ
អ្នកទាំងឡាយចូលសម្លាប់ចូលចងនៅពាណិជ្ជទាំងនោះអ្នកទាំងឡាយកុំលែងនៅជីវិតឡើយអ្នកទាំងឡាយចូលធ្វើនៅពួកពាណិជ្ជទាំងអស់នោះឲ្យទៅជាផេះទុកតែពាណិជ្ជជាធម្មម្នាក់ប៉ុណ្ណោះ122អភិសម្ពុទ្ធគាថាព្រោះហេតុនោះបណ្ឌិតបរោះកាលបើបានឃើញច្បាស់នៅប្រយោជន៍របស់ខ្លួនមិនគប្បីលួអំណាចនៃលោភៈឡើយត្រូវតែកំចាត់បងនៅចិត្តដែលប្រកបដោយលោភៈប្រកបដូច្នោះភិក្ខុបើបានដឹងនៅទោសក្នុងលោភៈយ៉ាងនេះដឹងនៅការកាត់ឡើងនៃទុក្ខព្រោះតណ្ហាយ៉ាងនេះហើយគប្បីប្រព្រឹត្តជាអ្នកមានតណ្ហាទៅប្រហើយមិនមានសេចក្តីប្រកាន់មាំមានស្មារតីជាប់មហាវិនជ្ជៈជាដកទី10សាធនៈរាជជាដក123ពួកអ្នកនគរពលថាស្ដេចរបស់យើងចម្លែកណាស់តើគួរឲ្យព្រឺរោមកាត់ឡើងក្នុងលោករត់ជាទឹកបានកាត់ប្រកាសដល់ស្ដេចវិទេហៈព្រះអង្គមានយោ124អភិសម្ពុទ្ធគាថាទេវបុត្រឈ្មោះមេតលីជាទេវសារថីមានឫទ្ធិច្រើនបានអញ្ជើញព្រះបាទវិទេហៈព្រះអង្គគ្រប់គ្រងក្នុងមិថិលាថាបបិទ្ធព្រះរាជាដ៏ប្រសើរជាម្ចាស់នៃទិសសូមព្រះអង្គយាងឡើងកណ្ណរដ្ឋនេះទេវតាទាំងឡាយជន់តាវតឹងព្រមទាំងព្រះឥន្ទចង់ឃើញព្រះអង្គព្រោះទេវតាទាំងឡាយរលឹកព្រះអង្គនៅរងចាំក្នុងរោងឈ្មោះសុធម្មាលំដាប់នោះឯងព្រះបាទវិទេហៈព្រះនាមសាធនៈព្រះអង្គគ្រប់គ្រងក្នុងក្រុងមិថិលាទ្រង់យាងឡើងកណ្ណរដ្ឋទៅដោយសេះច្រើនហើយបានយាងទៅក្នុងសំណាក់នៃទេវតាទាំងឡាយព្រះរាជាជាធំទ្រង់ប្រថាប់លើទិព្វយានឈ្មោះហាយៈវិហីដែលទៅដោយសេះច្រើនកំពុងយាងទៅក៏តូចឃើញទេវសភានេះពួកទេវតាបានឃើញព្រះរាជានោះមកដល់ហើយក៏ត្រេកអរស្មោះចំពោះថាបបិទ្ធមហារាជព្រះអង្គយាងមកស្រួលហើយមិនមែនយាងមកដោយមិនស្រួលទេបបិទ្ធព្រះរាជាអ្នកស្វែងរកគុណដ៏ប្រសើរឥឡូវនេះសូមព្រះអង្គទ្រង់គង់ក្នុងសំណាក់នៃទេវរាជចុះឯព្រះឥន្ទក៏ទទួលរយៈចំពោះព្រះបាទវេទេហៈព្រះអង្គគ្រប់គ្រងក្រុងមិថិលាព្រះឥន្ទបានអញ្ជើញដោយកាមទាំងឡាយផងដោយអាសនៈផងថាប្រពៃណាស់ហើយព្រះអង្គបានដល់អាវាសរបស់ទេវតាទាំងឡាយដែលញ៉ាំងគេឲ្យប្រព្រឹត្តក្នុងអំណាចខ្លួនបបិទ្ធព្រះរាជាអ្នកស្វែងរកគុណដ៏ប្រសើរសូមព្រះអង្គគង់នៅក្នុងពួកទេវតាដែលសម្រេចនៅកាមគ្រប់យ៉ាងបានសូមព្រះអង្គសោយនៅកាមទាំងឡាយដែលមិនមែនជារបស់មនុស្សក្នុងពួកទេវតាជន់តាវតឹងចុះ125ព្រះបាទសាធិរាជកាលពីដើមខ្ញុំមកនៅក្នុងឋានសួគ៌រីករាយដោយរបាំចម្រៀងនិងប្រគំទាំងឡាយឥឡូវនេះក្នុងថ្ងៃនេះខ្ញុំមិនត្រេកអរក្នុងឋានសួគ៌ទេបបិទ្ធព្រះជនន្តៈដ៏ប្រសើរអាយុរបស់ខ្ញុំនឹងអស់ឬសេចក្តីស្លាប់ស្ថិតនៅក្នុងទីចិត្តឬក៏ខ្ញុំជាបុគ្គលវង្វេង126សកៈបបិទ្ធព្រះអង្គដ៏ប្រសើរមានព្យាយាមជាងជនអាយុរបស់ព្រះអង្គមិនទាន់អស់ទេទាំងសេចក្តីស្លាប់របស់ព្រះអង្គក៏ស្ថិតនៅក្នុងទីឆ្ងាយមួយវិញទៀតព្រះអង្គមិនមែនជាមនុស្សវង្វេងទេតែថាព្រះអង្គសោយនៅផលនិបនណាក្នុងទេវលោកនេះបនរបស់ព្រះអង្គនោះតិចបបិទ្ធព្រះរាជាដ៏ប្រសើរជាម្ចាស់នៃទិសសូមព្រះអង្គគង់នៅដោយទេវានុភាពចុះសូមព្រះអង្គសោយនៅកាមទាំងឡាយមិនមែនជារបស់មនុស្សក្នុងទេវលោកជន់តាវតឹងចុះ127ព្រះរាជាយានដែលខ្ចីគេនិងទ្រព្យដែលខ្ចីគេមានឧបមាយ៉ាងណាមិញទ្រព្យណាដែលគេបានព្រោះបុគ្គលដតីឲ្យជាបច្ច័យទ្រព្យនោះឯងក៏មានឧបមាយ៉ាងនោះដែរទ្រព្យណាដែលគេបានព្រោះបុគ្គលដតីឲ្យជាបច្ច័យខ្ញុំមិនចង់បានទ្រព្យនោះឡើយបុណ្យទាំងឡាយដែលខ្ញុំបានធ្វើឲ្យដោយខ្លួនឯងបុណ្យនោះຕົកជាទ្រព្យរបស់ខ្ញុំជាប់តាមខ្លួនខ្ញុំនោះនឹងទៅធ្វើកុសលឲ្យច្រើនក្នុងពួកមនុស្សដោយឲ្យទានផងកិរិយាប្រព្រឹត្តធម៌ស្មើផងកិរិយាសង្រួមដោយសិលផងកិរិយាទូមាននៅឥន្ទ្រីផងព្រោះថាបុគ្គលធ្វើកុសលហើយរមែងដល់នៅសេចក្តីសុខ
ទាំងមិនក្តៅក្រហាយរឿយៗក្នុងការជាខាងក្រោយ128សាធិនរាជពោលនឹងស្ដេចនិរតៈថាស្រែទាំងឡាយនេះផងតទឹកប្រកបដោយគុណដុលដ៏ល្អនេះផងផែនដីដកដេដាស់ដោយស្មៅពណ៌ខៀវនេះផងស្ទឹងទាំងឡាយដែលកំពុងហូរនេះផងស្រះបោខរណីទាំងឡាយជាទីរីករាយមានសត្វចាក់ក្រពាកយំហើយដកដេដាស់ដោយចុងកលនីដោយផ្កាឈូកនិងផ្កាអុបលនេះផងពួកជនណារាប់អាននៅទីទាំងឡាយនេះថាជារបស់អញជនទាំងនោះទៅកាន់ទិសណាណមនានិរតៈស្រែទាំងឡាយនៅជាស្រែទាំងនោះដដែលភូមិភាគនៅជាភូមិភាគនោះដដែលឧបចារៈនៃសួនច្បារទាំងឡាយក៏នៅជាឧបចារៈនោះដដែលតែថាកាលយើងមិនឃើញនៅជនទាំងនោះទើបប្រកាសដល់យើងហាក់ដូចជាសូនឈឹង129ព្រះរាជាវិមានទាំងឡាយញ៉ាំងទិសទាំង4ឲ្យភ្លឺចិញ្ចែងចំពោះមុខទេវរាជផងចំពោះមុខពួកទេវតាចន្ទត្រៃត្រឹងផងយើងបានឃើញហើយភពជាទឹកយើងបាននៅរួចហើយកាមទាំងឡាយមិនមែនជារបស់មនុស្សយើងបានបរិភោគរួចហើយក្នុងពួកទេវតាចន្ទតាវតឹងអាចសម្រេចនៅសេចក្តីប្រាថ្នាគ្រប់យ៉ាងបានយើងនោះបានលះបង់សម្បត្តិទៅប្រកាសដូច្នោះហើយមកក្នុងទីនេះដើម្បីធ្វើបុណ្យយើងនឹងប្រព្រឹត្តធម៌តែម្យ៉ាងយើងមិនមានសេចក្តីត្រូវការដោយរាជសម្បត្តិទេព្រះពុទ្ធទាំងឡាយដែលមានវត្តល្អស្ដេចយាងទៅតាមផ្លូវណាយើងនឹងដើរទៅតាមផ្លូវនោះដែលព្រះសម្មាសម្ពុទ្ធសម្ដែងហើយជាផ្លូវដែលបុគ្គលមិនមានអញ្ញាគប្បីត្រាច់ទៅចប់សាធនៈរាជជាដកទី11សូមអញ្ជើញអនុមោទនា